Bà sức đây nâng ọc ní xóa công một can video tí một phây trong ca riêng bằng cát kẻ mà bóng để pra cam vị thì Unity bà chẳng video tí một phây ní nhông kết thá chiều video bằng chópในca riêng bằng cát kẻ mà bóngរបស់យើងហើយbà hãyនៅក្នុង video ទី19 មុននោះគឺយើងបាន upload APK របស់យើងចូលទៅកាន់ Playstore តែជាយថាហេតុយើងភ្លេចតាក់ទងជាមួយនឹងបញ្ហា 64-bit requirement មានន័យថា Google ទាមទារឲ្យយើងនឹង build APK របស់យើងឬក៏ app bundle របស់យើងនឹងឲ្យត្រូវជាមួយនឹង 64-bit device បាទអញ្ចឹងនេះជា error ដែលយើងមាននៅក្នុង video ទី19របស់យើងបាទអូខេអញ្ចឹង video នេះគឺបញ្ជាក់ច្បាស់ណាស់ថា this release is not compliant with the Google Play 64-bit requirement អូខេ 64-bit requirement បាទអូខេឥឡូវនេះគឺខ្ញុំនឹង close dialog នេះអូខេរួចហើយយើងចូលមកកាន់ app signing របស់យើងសិនខ្ញុំគិតថា app signing របស់យើងគឺអនុញ្ញាតឲ្យយើង upload key store ដែលស័ក្តិសមជាមួយនឹងការ build and publish ជាលក្ខណៈ app bundle ហើយអូខេអញ្ចឹងខ្ញុំនឹងព្យាយាមជ្រើសយក key store មួយអូខេគឺ export and upload key store បាទអញ្ចឹងខ្ញុំជ្រើសយកចំណុចកណ្ដាលមួយនេះហើយខ្ញុំនឹងធ្វើការ upload app signing private key បាទឥឡូវនេះខ្ញុំទៅរក app signing private key ខ្ញុំនៅទីនេះបាទគឺមួយនេះអូខេរួចហើយខ្ញុំចុច finish បាទអញ្ចឹងក្រោយពីអនុវត្តតែប៉ុណ្ណឹងគឺមានន័យថាខ្ញុំអាច upload build ទៅកាន់ Play Store ជាលក្ខណៈ app bundle បានហើយអញ្ចឹងយើងលែងខ្វល់ខ្វាយតាក់ទងជាមួយនឹង APK ទៀតហើយបាទអូខេឥឡូវនេះគឺយើងមកកាន់ Unity វិញហើយនៅក្នុង Unity របស់យើងក៏ភ្លេចរឿងមួយដែលសំខាន់នោះគឺយើងឃើញនេះគម្របរបស់យើងគឺនៅ transparent នៅឡើយទេបើសិនបើយើង release game ទៅបែបហ្នឹងគឺគ្មានអ្នកណាលេង game យើងទេឬមួយក៏មានគេយកទៅលេងបែបលក្ខណៈលេងសើចអីចឹងប្រហែលជាមានព្រោះនេះគម្របរបស់យើងគឺនៅមើលឃើញនៅមើលក្របឃើញតើគេលេងមិនកើតបាទគេទាយភ្នាល់គ្នាសមាយមិនកើតបើសិនជាលទ្ធផលឃើញទាំងអស់គ្នាហ្នឹងបាទអញ្ចឹងគឺតកតងជាមួយគម្របរបស់យើងបាទនេះយើងមកកាន់គម្របរបស់យើងរួចហើយយើងដូរ transparency របស់គម្របយើងមកកាន់255ពេញមកគឺគម្របរបស់យើងគឺដូចធម្មតាវិញឯងបាទតោះមកយើងចុច command S ឬក៏ control S ដើម្បី save អូខេឥឡូវនេះយើងចុច command shift B ឬក៏ control shift B ដើម្បីបើក build dialog របស់យើងដើម្បី build game របស់យើងសារជាថ្មីអូខេរួចហើយខ្ញុំចុច player setting បាទដោយសារតែ game របស់យើងហ្នឹងឬក៏បញ្ជីរបស់យើងហ្នឹងបាន build ម្ដងរួចមកហើយរួចហើយយើងក៏បាន upload ទៅកាន់ Play Store ម្ដងរួចមកហើយអញ្ចឹងយើងទាមទារឲ្យយើងនេះ increase build version code របស់យើងបាទអញ្ចឹងខ្ញុំ increase វាទៅកាន់2បាទអូខេបន្ទាប់មកកន្លែងដែលសំខាន់មួយទៀតនោះគឺនៅក្នុង publish អូអត់ទេសំទោសគឺនៅក្នុង other setting គឺបាទនេះកន្លែងនេះកាលមុនគឺវាតកតងជាមួយនឹង 64 bit គឺយើងយក scripting backend នេះគឺជាលក្ខណៈ mono បាទរួចហើយកន្លែងនេះគឺយើងជ្រើសរើសយកតែ ARM V7 ទេអញ្ចឹងដើម្បីឲ្យត្រូវគឺយើងត្រូវជ្រើសយក scripting backend មួយនេះរួចហើយយើង check ទាំងពីរគឺ ARM V7 និង ARM 64បាទលើកលែងតែ86ឬក៏86 x86 យើងមិនបាច់យកទេព្រោះ Google លែងអនុញ្ញាតតែមានន័យថាមិនបាច់ខ្វល់ពី device 86ទៀតទេបាទគឺ Google បោះ device នឹងចោលហើយថាវាលែងសូវមានហើយគេតេតងជាមួយ public build setting របស់យើងគឺយើងបំពេញ password key store រួចហើយបាទហើយនៅក្នុង build setting dialog នេះវិញគឺយើងជ្រើសរើសយក build app bundle នៅត្រង់ចំណុចនេះពីព្រោះយើងនឹង build ចេញជាលក្ខណៈ .app bundle app bundle.abb បាទ extension abb ដើម្បី release ទៅកាន់ Play Store តាម standard ដែល Google ស្នើសុំបាទអូខេឥឡូវមកបន្ទាប់មកយើងគ្រាន់តែចុច build បាទយើងចុច build ហើយយើងជ្រើសរើស location ដែលយើងចង់ទុករួចហើយយើងចុច save មកអូខេរួចហើយយើងនឹងរងចាំប្រសិទ្ធនៃការ build ដើម្បីឲ្យការ build ហ្នឹងប្រសិទ្ធបានចប់គ្រប់គ្រប់យើងទទួលបាននេះគឺ build មួយគឺឈ្មោះ abang-solo.ab នេះ AAB ហ្នឹងយកទៅ upload នៅក្នុង Play Store របស់យើងអូខេអញ្ចឹងត្រង់ចំណុចនេះគឺអត់មាន
ជា step ឬក៏ជំហានណាដែលត្រូវធ្វើតទៅទៀតទេគឺអ្នកនរគ្នាគ្រាន់តែចុចទៅលើប៊ូតុង save នេះជាការស្រេចប៉ុន្តែដែលការរយៈពេលនៃការ build ហ្នឹងវារៀងយូរអញ្ចឹងខ្ញុំក៏ build ហើយនេះគឺខ្ញុំ build ហើយខ្ញុំដាក់ឈ្មោះថា apong solo.aba ហ្នឹងដូចគ្នាអញ្ចឹងវាអត់បញ្ហាអីទេគឺគ្រាន់តែកុំព្យូទ័រខ្ញុំវារៀងយឺតវាចំណាយពេលយូរអញ្ចឹងខ្ញុំខ្ជិលកាត់តវីដេអូនេះអញ្ចឹងទៅគឺខ្ញុំបាន build ទុកជាស្រេចអញ្ចឹងបើសិនជាអ្នកនរគ្នាបរាជ័យក្នុងការ build ដែលមានបញ្ហាអីដែលជួបប្រទះដោយចៃដន្យអ្នកនរគ្នាអាច comment សួរបន្ថែមបានគឺខ្ញុំនឹងជួយដើម្បីឲ្យប្រសិទ្ធនៃការ build នឹងបានជោគជ័យប៉ុន្តែដូចខ្ញុំបញ្ជាក់អញ្ចឹងគឺត្រង់នេះគឺអត់មានបញ្ហាអីទេគឺអ្នកនរគ្នាគ្រាន់តែចុចប៊ូតុង save ទៅគឺការ build របស់យើងនឹងដំណើរការរហូតដល់ចប់គ្រាន់តែវាចំណាយពេលយូរបន្តិចតាមសមត្ថភាពរបស់កុំព្យូទ័រយើងបាទអូខេឥឡូវនេះខ្ញុំសន្មតថាខ្ញុំបាន build បានចេញជា app bundle មួយហើយអញ្ចឹងយើងត្រឡប់មកកាន់ Playstore របស់យើងហើយចូលទៅកាន់ app release ឡើងវិញអូខេបន្ទាប់មកយើងអាច edit release យើងធ្វើការ upload app bundle យើងមួយទៀតយើងចុចលើ browser រួចហើយយើងចូលទៅកាន់workspace រួចហើយ build apk ជ្រើសយក apong solo.aab របស់យើងមកបាទរួចហើយយើងចុច open អញ្ចឹងវានឹងធ្វើការ uploadអូខេបន្ទាប់មកតែងតែអញ្ចឹងបាទគឺតែងតែនៅពេលដែលយើងបញ្ចប់ការ upload Google វានឹងធ្វើការ process file ហ្នឹងបាទដើម្បីពិនិត្យមើល security ពិនិត្យអីទាំងអស់ថាតើ app របស់យើងស័ក្តិសមជាមួយនឹងការ release ឬក៏អត់អូខេឥឡូវនេះគឺយើងបាន upload ជោគជ័យហើយនេះគឺជា APK ដែលយើង upload លើកមុនហើយនេះគឺជា build ដែលយើងទើបតែ upload យើងអាចធ្វើការ remove APK នេះចោលបានបាទអូខេតែមុននឹងធ្វើការ remove គឺខ្ញុំសូមធ្វើការប្រៀបធៀបបន្តិចថាហេតុអីបានជាយើងត្រូវ build game ឬក៏ app របស់យើងជា app bundle ជំនួសឲ្យ APK តើវាមានសារៈប្រយោជន៍អីខ្លះបាទអញ្ចឹងសារៈប្រយោជន៍គឺវាអាចមានច្រើនចំណុចដែរប៉ុន្តែខ្ញុំសូមលើកតែមួយដែលសំខាន់ចំពោះខ្ញុំគឺតកតងជាមួយ app download site នេះអ្នកនរគ្នាឃើញgame របស់យើងដដែលយើង build លើកមុនគឺការ download size របស់វាគឺ 17.2 បាទហើយឥឡូវនេះគឺវានៅសល់តែ 7.99 ទៅកាន់ 8.87 អញ្ចឹងយើងថា9មេចុះអញ្ចឹងវាលើសខ្វះគ្នាច្រើនណាឃើញទេអញ្ចឹងការ build ជា app bundle គឺមានសារៈប្រយោជន៍អញ្ចឹងបាទអូខេឥឡូវនេះខ្ញុំនឹង remove APK ចោលបាទអូខេរួចហើយយើងទុក release note យើងអញ្ចឹងដដែលទៅហើយយើងចុច save ម្ដងទៀតបាទបន្ទាប់មកយើងនឹងចុច review បាទឥឡូវនេះយើងឃើញថាមកដល់ចំណុចនេះយើងរៀងភ័យបន្តិចពីព្រោះយើងធ្លាប់ជួប error នៅក្នុងវីដេអូមុនណាដែលនៅក្នុងចំណុច review ហ្នឹងប៉ុន្តែឥឡូវនេះគឺយើងជោគជ័យហើយគឺយើងមើលទៅឃើញស្អាតចេះតែម្ដងអត់មាន warning អត់មាន error អីទាំងអស់បាទអូខេអញ្ចឹងយើងចាប់ផ្ដើមចុចលើប៊ូតុង start roll out to production ក្រោយពីយើងចុចប៊ូតុងនេះគឺយើងនឹងចប់សពគ្រប់ហើយគឺ Google នឹងរៀបចំ schedule ពេលវេលា review game ឲ្យយើងរួចហើយបើសិនជាជោគជ័យវានឹង release game យើងកំហៅវាយើងហៅថាគាត់នឹង release game របស់យើងទៅកាន់ Playstore ឲ្យយើងហើយបាទអញ្ចឹងយើងចាប់ផ្ដើមចុច start roll out to production រួចឲ្យ confirm ថាយើងប្រកាសជាចង់ roll out ទៅមានអូខេឥឡូវនេះគឺ game របស់យើងបាន release ទៅកាន់Google អញ្ចឹងអត់ទាន់ចេញទៅលើ Play Store ទេគឺគ្រាន់តែលក្ខណៈថា request ទៅកាន់ Google ឲ្យ review សិនណាបាទអញ្ចឹងបើសិននៃការ review អាចចំណាយពេលពី1ថ្ងៃ2ថ្ងៃ3ថ្ងៃទៅ5ថ្ងៃបាទជាអតិបរមាគឺ5ថ្ងៃប៉ុន្តែ Google បានចេញការប្រកាសមួយដោយសាររដូវកាលនេះជារដូវកាលជួបបញ្ហាតាក់ទងជាមួយនឹងវីរុស COVID អញ្ចឹង Google បានស្នើសុំថាវាអាចចំណាយពេលលើសពី5ថ្ងៃបាទនេះគឺជាពេលអតិបរមាអាចដល់7ថ្ងៃបាទតែឥឡូវនេះខ្ញុំក៏ចង់សាកមើលដែរថាតើវាមានរយៈពេលប្រហែលអញ្ចឹងឥឡូវនេះគឺយើងសាក release មើលចាំមើលជាទូទៅប្រហែលជាស្អែកអីគឺតែមួយថ្ងៃឯងមិនដល់មួយថ្ងៃផងតែ Google តែងតែ release game របស់ខ្ញុំទៅលើ store ឯងប៉ុន្តែលើកហ្នឹងគឺជារដូវកាលពិសេសយើងកំពុងតែជួបបញ្ហាអញ្ចឹងខ្ញុំក៏ចង់ដឹងដែរថា Google អាចនឹងចំណាយពេលយូរជាងហ្នឹងឬក៏យ៉ាងណាអញ្ចឹងយើងនឹងតាមដានទាំងអស់គ្នាបាទហើយបន្ទាប់ពី Google បានផ្ញើលទ្ធផលឲ្យខ្ញុំនឹងធ្វើវីដេអូមួយទៀត review លទ្ធផលហ្នឹងបើសិនជា
យើងបានជោគជ័យ release ទៅកាន់ Playstore ក៏ខ្ញុំនឹងធ្វើវីដេអូដើម្បី review ប្រាប់អ្នកនរគ្នាថា game ដែលយើងធ្វើជាមួយគ្នានឹងបាន release ទៅកាន់ store ហើយតែបើសិនជាបរាជ័យហើយយើងត្រូវដោះស្រាយបញ្ហានឹងយ៉ាងណាដើម្បី submit ទៅកាន់ Playstore ម្ដងទៀតទៅកាន់ Google ម្ដងទៀតខ្ញុំក៏នឹងធ្វើវីដេអូ review បង្ហាញអ្នកនរគ្នាដើម្បីយើងដោះស្រាយបញ្ហាជាមួយអ្នកនរគ្នាដែរបាទអញ្ចឹងអូខេអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់តែប៉ុណ្្នឹងសូមអរគុណសម្រាប់ការសិក្សារៀនសូត្រការស្រាវជ្រាវជាមួយគ្នាតាំងពីយើងបង្កើតបញ្ជីដំបូងរហូតដល់បញ្ជីយើងបាន release ទៅកាន់ Google ស្នើសុំ Google ឲ្យ review app របស់យើងឬក៏ game របស់យើងបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតបាទ